ទ្វារមូលជើងខ្ញុំមានផ្គត់គង់ទ្វារមូលដៃអ៊ីណុកញោមទ្វារ root ទ្វារសុវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វារមូលនិងម៉ូទ័រទ្វារបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 011 និង 06 67 នៅសាលាខេត្តត្បូងឃ្មុំបានសំណូមពរនឹងជំរុញដល់អ្នកសារព័ត៌មានទាំងអស់សូមបន្តផ្សព្វផ្សាយពាក្យអរគុណសន្តិភាពនេះឲ្យបានទូលំទូលាយជ្រាបដល់ក្រៅបេះដូងពលរដ្ឋគ្រប់គ្រប់រូបជាពិសេសផ្សព្វផ្សាយ